ស្ដីប្រិមិត្តក្នុងបណ្ដាញ YouTube ទាំងអស់ជួបជាមួយនឹងខ្ញុំបាទតទៀតនៅមេរៀនថ្ងៃនេះខ្ញុំបាទតេតតងនឹងមេរៀនទៅទៅនឹង ព្រះទូតតិចហៅថាដូចជាឧទាហរណ៍ថាគេដល់គ្នាកាត់ជាវីដេអូនៅលើខាញ់ Master ហើយខាញ់ Master យើងនឹងឃើញពាក្យបើថាវាជាវត្តមានគឺដូចឃើញខាញ់ Master នោះវាជាប់នឹងវាអត់បាត់ធនាទេតែយើងទិញគេដល់យើងសុំសិទ្ធគេបានយើងអាចបិទវត្តមានបានឧទាហរណ៍នៅលើក្តារប្រាក់ដូចគ្នាដែរយើងនៅលើក្តារប្រាក់ តែគេមានវត្តមានជាប់នឹងហ្នឹងគេមានរូបភាពឬក៏វត្តមានទីដាក់ទៅលើក្តារប្រាក់ហ្នឹងដើម្បីបង្ការកំអយថាយើងទៅកំអយមកវាខុសនេះមកវាគេមើលទៅដឹងថាក្តារប្រាក់ហ្នឹងវាខ្លែងខ្លាយរូបិតណាដើម្បីគេប្រើទៅទៅឲ្យច្បាស់ Hey, aku jalan dan aku klik juga jadi subscribe dan kena buat hemat pong. Dan saya juga mau kat pilih yang cuba buat hemat teman-teman. Buat hemat yang saya cuba buat buat yang mau. Dan saya juga mimpi home, mimpi insert design, mimpi layout, mimpi different. Macam ini yang lain-lain menu kong insert, lain-lain menu design, lain-lain menu layout. Buat saya juga kong ini, dan kong Microsoft. Pipon aku mau ini kong menu kong design. យើងចុចវាមកយើងមើលក្នុងក្លែងនេះវត្តមានអក្សរ A ហ្នឹងយើងឃើញវត្តមានយើងចុចវានៅនេះមកអូខេយើងជ្រើសរើសឧទាហរណ៍យើងជ្រើសរើសប្រហែលយើងជ្រើសរើសណាមួយយើងជ្រើសរើសនេះនេះវាចាញ់អោយវាចាញ់ small print real នេះ con freedom tail con freedom tail នេះថាវាចាញ់ print real យើង អត់ទៅមកច្បាស់ទេចាញ់ព្រៀលៗយើងហើយយើងជ្រើសនឹងរៀបចំទៅត្រេននឹងចុចនេះមកហ្នឹងដែរដាន់ឌូណតកូពីហ្នឹងនេះសមោព្រៀលៗហ្នឹងហើយយើងចុចឆ្លាញ់មួយណាយើងចង់យកត្រង់ត្រង់ហ្មងហ្នឹងដែរដ្រាហ្វស៊ីមផលហ្នឹង ឯកសារមកពីប្រែហើយយើងអាចនៅនេះយើងអាចសេបបានណាយើងចុចខ្លែង ជ្រើសរើសបានតើថាយើងជ្រើសរើសเทชหรือคริเทชวัตมานแปลงแลงวิชยังได้อังกฤษยังได้ทิสเตนนี่อาจดูเว็บบ้านยังได้ดับเบิ้ลคแมร์บ้านนะบักเล็กเทคนี่ก็ดับการเปลี่ยนมีได้การเปลี่ยนนี่คือยังอาจไว้เวียนะดับเปลี่ยนแล้วยังไว้ท่าไว้ชั่วจนนั้นไว้ชั่วอะไรจันเกิดเป็นพิเศษนะเกิด ពីໃສហ្នឹងកែចាន់ចាន់កែពេជ្រពិសេសហ្នឹងអើកន្លែងហ្វុនហ្នឹងហ្វុនគឺយើងអាចជ្រើសបានដែរហ្វុនហ្វុនហ្នឹងយើងអាចជ្រើសយកហ្វុនណាមួយហ្នឹងអូខេជ្រើសយើងអត់ខ្លាញ់ហ្វុនណាយើងជ្រើសមកទាញវាមកយើងឃើញខ្មែរស្អីនេះយើងអាចជ្រើសមកខ្មែរបូកូក៏តំងហ្នឹងខ្មែរបូកូហ្នឹងបាន បាត់ត្មងបានខនទិនបានណាគូលេនខ្មែរស៊ីមរៀបខ្មែរស្តេខ្មែរស៊ីស្តេមណាខ្មែរមូលបាលៃនេះណាខ្មែរមូលដាក់ខ្មែរមូលហើយសាយសាយដាក់អូតូបានយើងដាក់ខ្ញុំដាក់វាក៏បានខ្ញុំដាក់វាក៏បានយើងដាក់អូតូបានខ្ញុំដាក់បើខ្ញុំដាក់54ណាហើយកលើកលើគេយើងអាចជ្រើសរើសបានដែរ
fly của bạn, ok của bạn đấy, bật close nó đấy, đây Dara Cambodia nhé, dùng độ sọc co cho nó này, Dara Cambodia mình thấy thằng Fort Thomas nó bị chìm được lên được ngay cái trái vật thân nhiệt nó khi chó lên nó khi anh không bên đường cỏ máu nhưng mà đừng chui chui bằng hai chui vô một thẻ tiếp và thân chịu vô là đấy mà dân trong bản viết chơi đi mồ mà hai đấy quạt tham át viên miên tầm năng ấy để chọn miên đại tràn đấy là đấy chia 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 rụp hiệp chia cật chia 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 mình riêng ra chia bình chặt đập đấy bình chặt nãy chơi đi mồ á ok quạt tham át miên tầm đấy ai bật thân chỉ cho mình đọc thì anh comment đừng cầm máu. Oke, aku cerang untuk kalian pada mantu sana. Hai, aku pelik cukupnya dalam mirin kroy untuk tiap. Mirin, dalam mirin kroy cuma ada yang berian pintu dengan sale, sale as. Hai, sale, sale as, tapi kau kaya main. Jadi mirin kroy cuma ada yang berian. Semua aku cerang untuk kalian sana. Hai, cukupnya dalam mirin kroy tiap. Semua aku pun jadi.